ចឹងពេលព្រលឹមឡើងហ្នឹងសំខាន់ណាស់យើងត្រូវរៀបចំចិត្តគំនិតឲ្យបានល្អអញ្ចឹងថ្ងៃហ្នឹងថ្ងៃចាប់ផ្ដើមឆ្នាំថ្មីថ្ងៃយើងរៀនចម្រើនបុណ្យកុសលបើយើងនិយាយភាសាសាមញ្ញថាយើងបើកឡានយូរហើយវាត្រូវអស់អីញាតិញោមត្រូវខ្សោយអីគេខ្សោយសាំងអីអញ្ចឹងត្រូវចាក់សាំងថែមែនទេញោមណាយ៉ាងណាជីវិតរបស់យើងបើកមកយូរហើយហើយញាតិញោមប្រមាណឆ្នាំហើយញោមប្រមាណហើយ40ខ្លះ20ខ្លះ30ខ្លះ50អញ្ចឹងវាត្រូវអស់សាំងខ្លះហើយតាមផ្លូវហ្នឹងអញ្ចឹងត្រូវមានឱកាសចាក់សាំងបុណ្យនឹងថែមកុំឲ្យវាខ្សត់ខ្សោយទៅអស់ពាក់កណ្ដាលផ្លូវនិយាយក្នុងន័យសាមញ្ញទេនិយាយនៅក្នុងន័យធម៌ថាជីវិតហ្នឹងយើងប្រើបុណ្យចាស់អញ្ចឹងយើងត្រូវប្រឹងសាងសន្សំបុណ្យថ្មីនឹងជាគ្រឿងការពារមិនឲ្យជីវិតនឹងធ្លាក់ចុះទៅក្នុងអកុសលខ្លាំងពេកទេដោយនៃប្រៀបធៀបដូចជាចង្គៀងបើអត់មានភូងវាងាយនឹងរលត់តែមែនទេញាតិញោមស្គាល់ភូងចង្គៀងឯងស្គាល់ហើយស្គាល់យ៉ាងណាបុណ្យដែលយើងសំរឿយរឿយការចេះមើលមេត្តាបេតាធ្វើទានរក្សាសិលសម្ដីពិរោះពិសាចម្រើនសមាធិស្ដាប់ធម៌ចរិយាមារយាទល្អនឹងជាមភងជាគៀងការពារមិនឲ្យជីវិតនឹងគ្រោះថ្នាក់ងាយងាយដោយពួកក្រុមបង្ហោះម៉ូតូឯពួកក្មេងៗដែលគ្នាអត់យល់គ្នាចង់លោយបោះងាវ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 ព្រួចូលក្រោមឡានអានឹងមានន័យថាជាគៀងជីវិតគាត់នឹងមានតែប្រឆេះមានតែភ្លើងប៉ិនខ្វះអីញាតិញោមខ្វះអីខ្វះអីគេខ្វះភូងជាគៀងខ្វះការប្រយ័ត្ននឹងឯងអញ្ចឹងបុណ្យកុសលហ្នឹងយើងចាត់ទុកថាជាភូងជាគៀងការពារជីវិតរបស់យើងហ្នឹងមិនឲ្យងាយរលត់ទេសេចក្តីល្អហ្នឹងភាពស្រស់ស្រាយរស់រាយទៅតាមផ្លូវចិត្តមេត្តាករុណាញញឹមអត់មានចិត្តច្នៃដែលមានត្រេកអរអបអរសាទរគេឲ្យគេបានចម្រុងចម្រើនតិចចិត្តទៅចិត្តតលាយចិត្តល្អនឹងជាជីសម្រាប់ធ្វើឲ្យចិត្តនឹងវាស្រស់បំព្រងប៉ុន្តែបើវាសបោច្នៃនិនទាឈ្នាននេះអានឹងខ្លាយទៅជាអីវិញញាតិញោមខ្លាយជាអីវិញហ្នឹងមិញចិត្តល្អចិត្តស្រស់ស្រាយនឹងជាជីជាទឹកស្រោចចិត្តនឹងឲ្យស្រស់ដល់ពេលអាមូម៉ៅក្តៅកាហាយច្នែនជាអីញាតិញោមជាអីជាអីគេអានឹងប្រហែលជាចូលចង់ចូលសត្វល្អិតវិញហ៎មែនទេមានមេរោគហ្នឹងមែនទេហ្នឹងហើយអញ្ចឹងថ្ងៃហ្នឹងយើងមកចាប់មេរោគចេញឲ្យថែមជីហ៎ញាតិញោមណាហ្នឹងហើយអនុមោទនា